ាត់ជុំវិញម្ចាស់រថយន្តតាក់ស៊ីទទូចស្នើសុំអាជ្ញាធរស្រុកសំពៅលូនជួយរៀបចំចំណតរថយន្តឲ្យពួកគាត់ផងកាលពីថ្ងៃទី27ខែកុម្ភៈឆ្នាំ2019កម្លាំងសម្ដាប់ធ្នាប់សាធារណៈនៃអធិការដ្ឋាននគរបាលស្រុកសំពៅលូនបានចុះរៀបចំសម្ដាប់ធ្នាប់រថយន្តតាក់ស៊ីដែលចតនៅចំណុចផ្លូវបំបែករវាងមូលត្រាក់ទ័រចាស់ផ្លូវបំបែកករសាំងឲ្យមានរបៀបរៀបរយចំណែកឯភាគីម្ចាស់រថយន្តតាក់ស៊ីសុំសមត្ថកិច្ចនិងអាជ្ញាធរបាទសុំសមត្ថកិច្ចនិងអាជ្ញាធរស្រុកជួយរៀបចំចំណតរថយន្តសម្រាប់ពួកគាត់ឲ្យមានសុវត្ថិភាពផងជិះវៀងមនុស្សមួយចំនួនធ្វើស្រែលើខ្នងគូមានន័យថាអាចរកផលចំណេញពីចំណៃផ្លូវឬក៏ចិញ្ចាំផ្លូវដាក់ចូលក្នុងហបៅរបស់ខ្លួនដោយមិនគិតពីបញ្ហាហានិភ័យរបស់អ្នកដទៃបាទអត្ថបទនេះគឺដោយលោកករណាដែលជាអ្នកឆ្លៃឆ្លងព័ត៌មានជើងនៅក្នុងទឹកដីនៃខេត្តស្បាត់ដំបងជាការពិតហើយបើសិនជាមានចំណត់អីត្រឹមត្រូវអាចនិយាយបានថារដ្ឋក៏ទទួលបាននៅចំណូលប៉ុន្តែពេលខ្លះដោយសារតែមិនមានការធ្វើចំណត់ត្រឹមត្រូវគាត់ចេះតែបាទចតពាសវាលពាសកាលអីចឹងទៅទី1វាប៉ះពាល់ដល់សម្ដាប់ធ្នាប់របៀបរៀបរយការធ្វើចរាចរណ៍ទី2អាចមានបុគ្គលខ្លះលោកចោកអាចដេញចំណត់ផ្លូវចិញ្ចើមផ្លូវកន្លែងរបស់គាត់ហ្នឹងដែលជារបស់សាធារណៈមកធ្វើជាកន្លែងចតអីចឹងទៅដើម្បីទទួលបានផលប្រយោជន៍បុគ្គលអានេះវាគឺជារឿងមួយតែធ្វើឲ្យមាននៅបញ្ហាកើតឡើងជាបន្តបន្ទាប់អញ្ចឹងសូមសមត្ថកិច្ចពាក់ព័ន្ធអាជ្ញាធរពាក់ព័ន្ធលោកមានវិធីនៃការដោះស្រាយបញ្ហាចំណត់ផ្លូវជួយដល់បងបងដែលជាអ្នករត់តាក់ស៊ីផងដែរទស្សនិកជនជាងងាកមកចាប់អារម្មណ៍តាក់ទងទៅនឹង